อันนั้นนะกำปองจกใจปิดสภาพใบจะมีจุ่มงือกาดมวยประเภทมันดังเวียสนาแบบน่ะ មួយរយៈចុងក្រោយនេះតារាចម្រៀងពេជ្រសុភាបានធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ជាបន្តបន្ទាប់ក្រោយពីអ្នកនាងបានខ្លាយទៅជាអ្នកតំណាងផលិតផលរបស់ក្រុមហ៊ុនពាណិជ្ជកម្មធំៗនិងសកម្មភាពការងារសិល្បៈចាប់ដើមមានសន្ទុះឡើងវិញនោះជាពិសេសថ្មីៗនេះតំណាងពេជ្រសុភាបែកបាក់ជាមួយលោកឈឹមកក្តាត្រូវបានបែកធ្លាយបង្កឲ្យមានការចាប់អារម្មណ៍ផងដែរក្រោយដំណឹងនេះត្រូវបានល្បីសរសើរនោះ ពេជ្រសុភាទុំលាយពីគូស្នេហ៍ថ្មីរបស់ខ្លួនផងដែរតែមិនទាន់បង្ហាញមុខនៅឡើយតាមរយៈនេះអ្នកគ្រប់គ្រងបានសម្ដែងនឹងការអបអរសាទរយ៉ាងខ្លាំងដោយសារតែតារាស្រីមានដើមកំណើតពីខេត្តព្រៃវែងរូបនេះជោគជ័យទាំងការងារសិល្បៈនិងរកឃើញម្ចាស់ចិត្តថ្មីនោះទោះយ៉ាងណាស្របពេលកំពុងតែជោគជ័យលើការងារនិងស្នេហាតារាស្រីរូបនេះបែរជាកើតជំងឺកាចមួយប្រភេទទៅវិញ បងហប់ជាប់ជាមួយរូបថតពីសัญลักษณ์នៅថ្ងៃទី10ខែមករាឆ្នាំ2022ពេជ្រសុភាបានលើកទឹកចិត្តខ្លួនឯងថាខ្ញុំមិនអីទេមើលមុខខ្ញុំឃើញខ្ញុំសប្បាយចិត្តទេខ្ញុំចាំមនុស្សអាចរើសកើតបានតែមិនអាចរើសថ្ងៃស្លាប់បានទេព្រោះមើលមិនដឹងខ្ញុំរឹងមាំណាស់ដោយឃើញបែបនេះអ្នកគ្រប់គ្រងបានលើកទឹកចិត្តពេជ្រសុភា រឹងមាំខិតខំថែរក្សាសុខភាពរបស់ខ្លួនឲ្យបានល្អហើយអ្នកខ្លះក៏សួរនាំថាតើអ្នកនាងកើតអ្វីនោះដែរជាការឆ្លើយតបនឹងសំណួរនេះពេជ្រសុភាបានឆ្លើយបញ្ជាក់ថាឈាមសស៊ីឈាមក្រហមគួរបញ្ជាក់ថាឈាមសស៊ីឈាមក្រហមមានន័យថាក្រប់ឈាមសឡើងច្រើនហួសកម្រិតធម្មតាឯក្រប់ឈាមក្រហមវិញថយចុះចំពោះមូលហេតុដែលធ្វើឲ្យក្រប់ឈាមសឡើងខ្លាំង អាចមកពីមានការវាយលុកពីពពួកបាក់តេរីឬយើងកើតជំងឺមហារីកឈាមដែលមានប្រភេទផ្សេងៗគ្នាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ